សមុទ្រឈើភ្នំបាយឆៅបង្អួតសម្រាប់ធម្មជាតិដ៏អស្ចារ្យមន្ត្រីទេសចរខេត្តមណ្ឌលគិរីបានអះអាងថាទោះជាស្ថិតនៅក្នុងស្ថានភាពក្តៅហួតហែងយ៉ាងណាក៏ដោយក៏រមណីយដ្ឋានមួយនៅខេត្តនេះគឺរមណីយដ្ឋានសមុទ្រឈើភ្នំបាយឆៅនៅតែមានសម្រាប់គួរឲ្យគយគន់ប្រភពដដែលបានអះអាងថានៅដើមខែឧសភានេះនៅរមណីយដ្ឋានធម្មជាតិនេះកន្លែងនោះគឺកំពុងតែស្រស់ស្អាតនិងសម្រាប់ការត្របែកព្រៃដែលកំពុងតែរីកស្គុះស្គីមកដល់ពេលនេះសមុទ្រឈើភ្នំបាយឆៅបានកំពុងតែក្លាយជារមណីយដ្ឋានដែលមិនអាចខ្វះបានចំពោះភ្ញៀវទេសចរទាំងឡាយដែលបានទៅដល់ទឹកដីនៃខេត្តមណ្ឌលគិរីទេសភាពធម្មជាតិនៅតំបន់នោះគឺអ្នកទេសចរអាចឃើញទិដ្ឋភាពព្រៃភ្នំដាច់កន្ទុយភ្នែកគួរឲ្យចង់គយគន់រហូតដល់ភ្ញៀវខ្លះបានត្រេកត្រអាលជាមួយនឹងការថតរូបទេសភាពដ៏ស្រស់បំព្រងគ្មានពីរនៅទីនោះបច្ចុប្បន្នភ្នំបាយឆៅនោះគេតែងតែសង្កេតឃើញមានអ្នកដំណើរនិងភ្ញៀវទេសចរឈប់ចតរថយន្តដើម្បីថតរូបទេសភាពដែលចេញពីធម្មជាតិដ៏ស្រស់ត្រកាលដែលគេអាចមើលឃើញនៅព្រៃភ្នំដ៏ខៀវស្រងាត់គ្រប់រដូវកាលដែលធ្វើឲ្យអ្នកដែលបានទៅដល់ម្ដងហើយនឹងចង់ទៅម្ដងទៀតសម្រាប់ការធ្វើដំណើរដើម្បីទៅដល់ទីតាំងនៃរមណីយដ្ឋានសមុទ្រឈើភ្នំបាយឆៅភ្ញៀវទេសចរមានភាពងាយស្រួលពីព្រោះมันមានការធ្វើដំណើរថ្មើរជើងនិងធ្វើដំណើរឆ្លងទឹកឬជិះទូកឡើយចំពោះចំណតរថយន្តវិញភ្ញៀវទេសចរអាចធ្វើការចតដោយផ្ទាល់នៅរមណីយដ្ឋានបានថែមទៀតសម្រាប់កន្លែងអង្គុយលំហែកាយរមណីយដ្ឋានសមុទ្រឈើភ្នំបាយឆៅគឺមានកន្លែងអង្គុយជាច្រើនសម្រាប់ភ្ញៀវទេសចរហើយក៏មានសេវាកម្មទទួលកម្មង់អាហារផ្ទាល់ពីទីនោះផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education